យល់សពសងខ្ញុំថាមានក្រមុំមកសុំស្នេហាសាច់នាងសដូចសំឡីត្រគាកលង្ធំរៀងខំអស់ចាកាន់ដៃគ្នាយ៉ាងសង្ហាញាតិមិត្តស្រែកថាសុំអើយសែនសុំទៅតែពេញវ័យកំឡុងឆ្នាំនេះខ្ញុំដូចមានជីអូនខ្លាំងញាក់ភ្នែកព្រឺតព្រឺតញោអស់ជើងដៃគិតមិនចេះខ្ញុំយប់នេះរាត្រីទឹកខ្មុំពុនធោអើយខ្ញុំចាញ់បោកយល់ស្ទុះវងទៅសួរម៉ែផ្លែតយប់នេះចម្លែកដូចជារឿងពិតម៉ែប្រាប់ថាដល់គូព្រេងឯងកុំលោះហើយមិនដឹកក៏មិនដឹងចង់បានប្រពន្ធហើយនឹងចឹងចឹងដឹងកូនអៀនអត់អាយ៉ាគូខ្ញុំដល់ហើយត្រគាកមូលខ្លំឆត់ណាស់ម៉ែអើយសស្អាតដូចជាក្របីរៀងដូចត្បាល់កិនឆាប់ថយឲ្យឆ្ងាយមុខចឹងខ្ញុំមិនយកឡើយសួរដេកអោបណៃបាយបាយទៅចុះចុះអើយខ្ញុំសាប់សោះហ្នឹងឯខំតអឲ្យស្មានតែមែនទេជាក់ស្ដែងញាក់សាយល់សពសងខ្ញុំថាមានក្រមុំមកសុំស្នេហាសាច់នាងសដូចសំឡីត្រគាកលង្ធំរៀងខំអស់ចាកាន់ដៃគ្នាយ៉ាងសង្ហាញាតិមិត្តស្រែកថាសុំអើយសែនសុំតែពេញវ័យកំឡុងឆ្នាំនេះខ្ញុំដូចមានជីអូនខ្លាំងញាក់ភ្នែកព្រឺតព្រឺតញោអស់ជើងដៃគិតមិនចេះខ្ញុំយប់នេះរាត្រីទឹកខ្មុំពុនធោអើយខ្ញុំចាញ់បោកយល់ស្ទុះវងទៅសួរម៉ែផ្លែតយប់នេះចម្លែកដូចជារឿងពិតម៉ែប្រាប់ថាដល់គូព្រេងឯងកុំលោះហើយមិនដឹកក៏មិនដឹងចង់បានប្រពន្ធហើយនឹងចឹងចឹងដឹងកូនអៀនអត់អាយ៉ាគូខ្ញុំដល់ហើយត្រគាកមូលខ្លំឆត់ណាស់ម៉ែអើយសស្អាតដូចជាក្របីរៀងដូចត្បាល់កិនឆាប់ថយឲ្យឆ្ងាយមុខចឹងខ្ញុំមិនយកឡើយសួរដេកអោបណៃបាយបាយទៅចុះយល់សពសងខ្ញុំថាមានក្រមុំមកសុំស្នេហាសាច់នាងសដូចសំឡីត្រគាកលង្ធំរៀងខំអស់ចាកាន់ដៃគ្នាយ៉ាងសង្ហាញាតិមិត្តស្រែកថាសុំអើយសែនសុំតែពេញវ័យកំឡុងឆ្នាំនេះខ្ញុំដូចមានជីអូនខ្លាំងញាក់ភ្នែកព្រឺតព្រឺតញោអស់ជើងដៃគិតមិនចេះខ្ញុំយប់នេះរាត្រីទឹកខ្មុំពុនធោអើយខ្ញុំចាញ់បោកយល់ស្ទុះវងទៅសួរម៉ែផ្លែតយប់នេះចម្លែកដូចជារឿងពិតម៉ែប្រាប់ថាដល់គូព្រេងឯងកុំលោះហើយមិនដឹកក៏មិនដឹងចង់បានប្រពន្ធហើយនឹងចឹងចឹងដឹងកូនអៀនអត់
អាយ៉ាគូខ្ញុំដល់ហើយត្រោកៀកមូលខ្លំឆុតណាស់ម៉ែអើយសរស្អាតដូចជាក្របីរៀងដូចត្បាល់កិនឆាប់ថយឲ្យឆ្ងាយមុខចឹងខ្ញុំមិនយកឡើយសួរដេកអប់ណៃបាយបាយទៅចង់